ពណ៌សម្បុរខ្មៅវិញកូនមើលថ្មីងាក្រកបញ្ញាថ្មីងាហើយស៊ីដើម្បីជើងចេជើងអីម៉ាក់ខឹងឆ្កែម៉ាក់អូឆ្កែម៉ាក់អូខំបើជើងម៉ាក់អូម៉ាក់ខឹងហើយបើជើងម៉ាក់តឹបតេងពីនេះទៅថ្មីថ្មីកូនឯងមើលស៊ីបោះម៉ាក់វាខំបោះម៉ាក់ឡើងខ្ទេចបោះម៉ាក់ខឹងអូយខឹងលើចូលដល់តំព័រទី3ណាកូនណា Happy Dog ឆ្កែដែលមានតែអបដែរដែលសបាយសបាយណាកូនមិនដែរដែលចេះញញឹមរហូតមិនដែរខ្វល់ខ្វាយហីណាសុខភាពវាល្អហីអត់កូនឃើញហ៎ឃើញគេញ៉ែយ៉ាប់ផាយ៉ាប់ផាយ៉ាប់មែនយ៉ាប់ចាប់ចាប់លើគេស្មៃគេគេសើចរហូតឃើញហេភីដកឃើញអូនកូនឃើញណាស់អឡៃសេតដកកូនសេតដកហ្នឹងឆ្កែហ្នឹងណាវាមិនដែរសើចដូចកូនឯងមុខមុខអីមុខដូចឆ្កែឥឡូវអត់មានសើចមិនតិចណាសេតដកគេនិយាយឃើញវាដោណែឃើញហ៎ហើយធ្លាក់ចុះហើយទឹកមុខវាស្រួលហេអស្មាតដកឃើញស្មាតដកឃើញកូនស្មាតដកឃើញហ៎គេគេដូចកូនឯងហ្នឹងណាគេស្មាតត្រេះយ៉ាឃើញហ៎គេថាកៅគេស្មាតដកថាឆ្កែលាកពាក់ត្រឹមត្រឹមត្រូវឃើញហ៎កូនហ៎ទីពាក់ឯងមើលមានពាក់បោមានសក់ត្រឹមត្រូវឃើញហ៎អូនឃើញហ៎កូនដូចកូនឯងពាក់ក្អាយស្អាតអីចឹងណាកូនអមេតដកហ៎មេតដកហ៎ក្អែមិនដឹងណានេះចេះតែពាក់ដូចមើលតែមនុស្សឈួតឃើញអត់ឃើញអត់កូនឆ្កែវាពាក់ដូចមនុស្សឈួតឃើញអត់ហើយក្លិនសូវស្អាតទេចប់ខូនកូននៅទៅផៅរបស់កូនលោកនិយាយពីឆ្កែចរិតរបស់ឆ្កែអញ្ចឹងថា The cloud click close puppy ប៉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 ចប់មេរៀនរបស់កូន